ខ្ញុំចង់ជួយយើងស្ដាប់ទៅនឹងវាថាខុសឬគ្រូហើយខ្ញុំគំនិតខ្ញុំថាអត់ដឹងថាអត់បាន
ăn thêm xe xe dân xe chạy với cái sao cho là không hay là dân chỉ được sao khó là dân chỉ được sao chơi mẹ tôi làm xe em sẽ đến ăn cử khi mà xa nó mà dân chỉ liên lấy xe chạy vô hoa lạnh bay liên mơ lực lò ông sẽ là đó là tiền lại nâng lại nâng xe miên xung đáy nơi xin ông រតនៈសើទៅនៅក្នុងយានីទពូតានឹងគឺបានសម្ដែងអំពីប្រវត្តិជាប់តែតងពីព្រះអនន្តជាមួយនឹងព្រះសម្មាសម្ពុទ្ធដែលព្រះអង្គស្ដេចនិមន្តទៅកាន់ក្រុងវេសាល័យក្នុងការនោះក្រុងវេសាល័យនឹងការទូរភពអត់បាយហើយស្លាប់ក៏ហើយក្នុងការនោះអ្នកនឹងក៏អត់ព្រឿងអាមនីនឹងក៏បឿនយាយទីមនុស្សស្លាប់មួយទៅមួយទៅមួយគេថាយកទៅកប់មិនតាន់នេះស្លាប់មិនតាន់ទៅ ហើយដល់ព្រះស្មារតីព្រះអង្គស្ដេចនិមន្តទៅដល់ក្រុងនោះភ្លៀងធ្លាក់មកហើយក៏បានសម្ដែងនៅព្រះបរិបត្តិអតិខុសទាំងឡាយហើយក្នុងការនោះមានព្រះអនន្តព្រះស្មារតីព្រះអង្គឲ្យអនន្តនឹងយកទឹកមួយបាបនឹងដែលប្រោះតាមកុសលញ៉ះមានសម្ដែងទាំងដែរបាទ